ហើយឥឡូវនេះខ្ញុំនឹងកម្មវិធីព័ត៌មានពេលព្រឹកបានការឧបត្ថម្ភដោយក្រុមហ៊ុនទឹកដោះគោបាក់ឆောင်းជាទឹកដោះគោស្រស់ 100% ផលិតផលពីប្រទេសថៃគុណប្រយោជន៍មានដូចជាជំនួយភ្នែកឲ្យភ្លឺថ្លាជួយការចងចាំបានល្អជួយឆ្អឹងឲ្យរឹងមាំនិងលូតកម្ពស់ជួយទប់ស្កាត់មិនឲ្យមានជំងឺបៀតបៀនហើយក៏សូមអរគុណនំពងទាម៉ាក់ហេរ៉ូជាផលិតផលរបស់ប្រទេសម៉ាឡេស៊ីមានប្រមួយរសជាតិញ៉ាំទៅមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត